ូមគោរពនឹងជំរាបសួរប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីភ្ញាក់ផ្អើលនោះពេលឃើញកូនកំឡោះលៀងជើងឲ្យកូនក្រមុំក្នុងថ្ងៃរៀបមង្គលការពិតជារឿងមួយដល់ភ្ញាក់ផ្អើលដែលរូបភាពមួយសញ្ញាក់នេះត្រូវបានធ្វើការចែករំលែកតតគ្នានៅតាមបណ្ដាញសង្គម Facebook ដោយបុរសម្នាក់បានលៀងជើងឲ្យកូនក្រមុំក្នុងថ្ងៃរៀបមង្គលការហើយក៏ត្រូវមហាជនជាច្រើនមានការងឿងឆ្ងល់ជាខ្លាំងនិងបាននាំគ្នាបញ្ចេញមតិជាច្រើនទាក់ទងនឹងរឿងនេះផងដែរបើមើលតាមរូបនេះបុរសជាកូនកំឡោះបានលៀងជើងឲ្យកូនក្រមុំនៅក្នុងអំឡុងពេលពិធីកាត់សក់រួមទាំងបុរសម្នាក់បាននឹងកំពុងឈរកាន់ក្បាលមីក្រូនិយាយទៅកាន់គូស្វាមីភរិយាថ្មីថ្មោងនេះទៀតផងយោងតាមគណនី Facebook មួយឈ្មោះថាមិចវុធាបានសរសេររៀបរាប់ថាមនុស្សស្រីពិតជាគួរឲ្យអាណិតខ្លាំងណាស់កើតមកទាំងមិនទាន់នឹងក្តីផងត្រូវគេចាប់ចោះត្រជាហើយពេលធំពេញវ័យបន្តិចនោះត្រូវមានជំងឺប្រចាំកាយរាល់ខែនៅពេលមានគ្រួសារត្រូវបម្រើគេជាប្តីពេលដែលផ្ទះមិនស្អាតក៏ខុសនាងខាងស្រីទៀតពេលមានផ្ទៃពោះខាងគេហើយនៅដាក់ត្រកូលខាងគេទៀតដូច្នេះមនុស្សប្រុសគួរណាស់តែឲ្យតម្លៃមនុស្សស្រីឲ្យបានច្រើនតាមការលើកឡើងនេះផងដែរក៏មានមហាជនមួយចំនួនមានការយល់ស្របទៅនឹងការរៀបរាប់ខាងលើនេះផងដែរព្រោះវាជាទុកលំបាករបស់មនុស្សស្រីចាប់តាំងពីចាប់កំណើតមកម្លេះរហូតទៅដល់ការផ្ដល់កំណើតឲ្យកុមារថែមទៀតផងចុះបងប្អូនប្រិមិត្តយល់យ៉ាងណាដែរនៅរូបភាពនិងការបកស្រាយខាងលើនេះចារូបភាពនេះបានធ្វើឲ្យល្បីនៅក្នុង Facebook មែនទែនដោយយើងមិនដែលឃើញពិធីរៀបអាពាហ៍ពិពាហ៍ដែលមានកូនកំឡោះលៀងជើងឲ្យកូនក្រមុំបែបនេះនោះទេយើងពិតជាប្លែកនៅពិធីបែបនេះប៉ុន្តែកូនកំឡោះបានផុសរូបភាពមួយនេះហើយបានលើកឡើងថាស្ត្រីមានទុក្ខលំបាកជាច្រើនគឺគួរឲ្យអាណិតខ្លាំងណាស់ចាដូច្នេះហើយយើងគួរតែឲ្យតម្លៃលើស្ត្រីឲ្យបានច្រើនតាមអត្ថន័យនឹងរូបភាពនេះផងដែរក៏យើងអាចយល់បានថារូបនេះគឺកូនកំឡោះមានចេតនាធ្វើឲ្យមហាជនជាច្រើនក៏ដូចជាមនុស្សប្រុសជាច្រើនផ្ដល់តម្លៃឲ្យស្ត្រីចាគឺគេមានទុកលំបាកមិនដូចជាបុរសនោះទេចាប់តាំងពីតូចរហូតដល់ធំមនុស្សស្រីមានទុកលំបាកច្រើនជាងបុរសឆ្ងាយណាស់ចាមានតែមនុស្សស្រីនោះទេទើបដឹងថាវាលំបាកប៉ុណ្ណាហើយលំបាកទៅលើអ្វីខ្លះហើយមនុស្សប្រុសមួយចំនួនតូចតែប៉ុណ្ណោះដែលយល់អំពីទុកលំបាកមួយនេះចាហើយតាកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតហើយក៏សូមជូនពរឲ្យបងប្អូនទាំងអស់គ្នាមានសុខភាពល្អសំណាងល្អរកស៊ីទទួលទានមានបានគ្រប់ក្រុមគ្រួសារធ្វើដំណើរទៅណាមកណាប្រកបដោយសេចក្តីសុខសុវត្ថិភាពទាំងអស់គ្នាចាសូមអរគុណសូមជម្រាបលា